ហើយកំពុងតែអង្គុយគិតអាក្រោះមួយមួយដាក់មកទៅអានឹងមិនគួរបើសិនជាបាញ់យើងឆេះយើងគួរឲ្យលើកទឹកចិត្តបងប្អូនប្រមាណអាហោះអានឹងអាស្អីស្អីនឹងបង្ហាញមកនឹងបើសិនបងប្អូនណាដាក់ឆេះតើលើកទឹកចិត្តគាត់ប្រមាណយើងគិតអានឹងទៅវិញកំពុងតែពិចារណាមិនមែនជាការប្រមាថប៉ុន្តែបើអ្នកបញ្ចេញបែបនេះហើយគម្រាមរបស់យើងសិតអីតបគេមកបាញ់តបខ្មែរធ្វើជីធ្វើអីអ្នកឯងថាចុះរឿងតាម Facebook ខ្ញុំមិនទេទេប៉ុន្តែសូមកុំប្រមាថឲ្យសោះកម្ពុជាមិនមែនចង់ធ្វើសង្គ្រាមទេយើងឆ្អែតហើយប៉ុន្តែបើសិនជាមានការបំពានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធយើងមានសមត្ថភាពគ្រប់គ្រាន់ហើយជាពិសេសឆន្ទៈដាច់ខាតរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងនៅក្នុងការការពារទឹកដីទោះបីជាឧបករណ៍យើងមិនទំនើបខ្លាំងប៉ុន្តែទឹកចិត្តនិងឧបករណ៍បំពាក់គឺគ្រប់គ្រាន់